ទូរទស្សនិកជនយើងបន្តទៅព័ត៌មានមួយទៀតតកតងទៅនឹងខាងកំពង់ផែសមុទ្រដ៏ថ្មីស្រឡាំងមួយនិងបំរើទៅដល់ពហុវិស័យនៅក្នុងក្រុងខេមរភូមិន្ទនៃខេត្តកោះកុងនឹងលេចចេញជារូបរាងនៅឆ្នាំ2022ខាងមុខក្រោមគម្រោងអភិវឌ្ឍន៍របស់រាជរដ្ឋាភិបាលកម្ពុជាផ្ទាល់តែម្ដងលោកអនដាវុធដែលជាប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកោះកុងឲ្យដឹងនៅថ្ងៃទី31ខែមីនាថាសម្រាប់គម្រោងសាងសង់កំពង់ផែថ្មីមួយនេះជាប្រភេទបាបេតុងមានប្រវែង69ម៉ែត្រនិងទទឹង6ម៉ែត្រកន្លះស្ពានបេតុងភ្ជាប់ទៅផែប្រវែង28ម៉ែត្រទទឹង8ម៉ែត្រចំនួន2កន្លែងលោកបន្ថែមថាសម្រាប់ផ្លូវបេតុងចេញចូលផែដែលមានទំហំ1622កណ្ដាលសញ្ញា8ម៉ែត្រការ៉េរីឯផ្លូវដើរទំហំ100កណ្ដាលសញ្ញា8ម៉ែត្រការ៉េសម្រាប់គម្រោងអភិវឌ្ឍស្ថាបនាផែសមុទ្របន្ថែមមួយទៀតនេះគ្រោងចំណាយថវិកាសរុបចំនួន1កដសញ្ញា5លានដុល្លារដោយប្រើប្រាស់រយៈពេលនោះគឺ2ឆ្នាំគឺធ្វើយ៉ាងណាឲ្យបញ្ចប់នៅក្នុងឆ្នាំ2022ខាងមុខនេះផែសមុទ្រថ្មីស្រឡាំងនេះនឹងសម្រួលទៅដល់ប្រព័ន្ធដឹកជញ្ជូនទំនិញនិងវិស័យទេសចរព្រមទាំងពហុវិស័យផងដែរតាមដៃព្រែកកោះប៉ោក្រុងខេមរភូមិន្ទផែថ្មីនេះសាងសង់នៅជិតផែចាស់ដែលនៅរក្សាទុកនៅកន្លែងដដែលគ្រាដែលមានសភាពទ្រុឌទ្រោមយូរឆ្នាំមកហើយសម្រាប់កំពង់ផែដឹកជញ្ជូនទំនិញចាស់ឋិតនៅទល់មុខអាគារមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តវិញដើមឡើយជាផែឈើទេបាទក្រោយថ្ងៃរំដោះ7មករាការធ្វើចរាចរណ៍ដឹកទំនិញចេញចូលពុំអាចធ្វើតាមផ្លូវគោកបាននោះទេដូច្នេះការដឹកជញ្ជូនទំនិញមានភាពមមាញឹកតាមផ្លូវទឹកក្រោយមកទៀតក៏មានការសម្រេចសាងសង់ផែថ្មីធ្វើអំពីបេតុងដែលមានប្រវែង21ក្រោសញ្ញា2ម៉ែត្រនិងទទឹង11ម៉ែត្ររៀងជាអក្សរ T បាទហើយនៅក្នុងឆ្នាំ1984 5ឆ្នាំក្រោយមកដោយសេដ្ឋកិច្ចមានការរីកចម្រើនកាន់តែខ្លាំងទាំងការដឹកជញ្ជូនទំនិញនិងភ្ញៀវទេសចរមកកំសាន្តឬក៏ធ្វើដំណើរទៅខេត្តព្រះសីហនុឬក៏ភ្នំពេញទើបគណៈកម្មការប្រជាជនបដិវត្តខេត្តនិងមន្ទីរគមនាគមន៍និងប្រេសនីសម្រាប់សាងសង់ផែបេតុងថ្មីមួយទៀតដោយបន្តពីផែចាស់ដែលមានទទឹង11ម៉ែត្របាទនឹងបណ្ដោយ30ម៉ែត្រនៅឆ្នាំ1989ដោយក្រុមហ៊ុន BMC របស់ប្រទេសវៀតណាមជាអ្នកទទួលម៉ៅការនៅក្នុងការសាងសង់ផែមួយនេះលុះមកដល់ឆ្នាំ1991ទើបសម្រេចរួចរាល់សម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយចាប់ពីពេលនោះមករហូតមកដល់បច្ចុប្បន្នកំពង់ផែនេះគ្រប់គ្រងដោយរដ្ឋបាលនៃខេត្តកោះកុងបាទអញ្ចឹងនេះជាសាវតានៃការរៀបចំនៅកំពង់ផែនៅក្នុងទឹកដីនៃក្រុងខេមរភូមិន្ទខេត្តកោះកុងបាទដែលមានជាបន្តបន្ទាប់តាំងពីផែនឹងធ្វើពីឈើរហូតដល់បេតុងបាទហើយការវិវត្តផុសសម័យការវិវត្តនៃសេដ្ឋកិច្ចរបស់ប្រទេសជាតិវាមានដំណើរឆ្ពោះទៅមុខកាន់តែរីកលូតលាស់ធំធាត់អញ្ចឹងកំពង់ផែដែលយើងបានធ្វើការពីអតីតកាលមកហ្នឹងគឺมันអាចបំរើទៅតាមសេចក្តីត្រូវការនៃការចូលចតលើកដាក់ទំនិញចេញចូលឬក៏ជាប្រភេទទេសចរនោះបានទេត្រូវតែមានការពង្រីកឲ្យបានធំហើយយើងធ្វើថ្មីឲ្យបានរឹងមាំដើម្បីយើងអាចនឹងបន្តនៅក្នុងសកម្មភាពនៃការលើកដាក់ទំនិញចេញចូលបានទីតាំងតំបន់សមុទ្រនេះជាទីតាំងផ្លូវទឹកដ៏សំខាន់សម្រាប់ទំនិញចេញចូលបាននៅក្នុងទឹកដីនៃក្រុងខេមរភូមិន្ទនៃខេត្តកោះកុងនេះបានអញ្ចឹងសម្រាប់ផែថ្មីស្រឡាំងមួយទៀតដែលកំពុងតែមានការរៀបចំសាងសង់ហ្នឹងគឺអាចនឹងរួចរាល់បាទនៅក្នុងផែនការហ្នឹងឆ្នាំ2022ខាងមុខនេះបាទដើម្បីពន្យឺនឲ្យលឿនបាទងាយស្រួលសម្រាប់បងប្អូនប្រជានេសាទផងសម្រាប់បណ្ដាក្រុមហ៊ុនដឹកជញ្ជូនទំនិញចេញចូលផ្សេងៗដែលមកដល់តាមរយៈផ្លូវទឹកនៅតាមកំពង់ផែនេះនឹងទទួលបាននៅការលើកដាក់ទំនិញមានភាពងាយស្រួលមានផ្លូវធំទូលាយបាទរថយន្តប្រភេទកុងតឺន័រឬក៏រថយន្តដឹកទំនិញធំៗនឹងអាចចូលទៅយកទំនិញបានទៅដល់លើទឹកនឹងតែម្ដងងាយស្រួលនៅក្នុងការធ្វើការងារនេះហើយជាចរន្តសេដ្ឋកិច្ចដែលយើងត្រូវការជាចាំបាច់នៅក្នុងការធ្វើឲ្យប្រសើរឡើងគ្រប់ផ្នែកគ្រប់វិស័យទាំងកំពង់ផែទាំងហេដ្ឋារចនាសម្ព័ន្ធផ្លូវគមនាគមន៍មួយចំនួនទៀតដែលយើងបានខិតខំរៀបចំធ្វើឲ្យប្រសើរសម្រួលស្បគ្រប់បែបយ៉ាងទៅដល់អ្នកដែលប្រកបរបរទទួលទានទៅលើផ្នែកទាំងអស់នេះបាទពីមួយថ្ងៃទៅមួយថ្ងៃយើងមានការអភិវឌ្ឍន៍ចម្រើនមែនទែនសម្រាប់ផ្នែកសេដ្ឋកិច្ច
còn đặt than ở nông lòng bên đi dùng miền ca ba rồi có bà phơi mình bàn bình đại bình trường thì sản tập hành hàng này cả cả làng bị bắt covid đập làm buôn ở nông bên đi bỏ dưỡng cũng chỉ bị phục lô chẳng phải khác sản phẩm dưỡng dưỡng ai nâng thật ở nông lạc khăn mua đặt than ai không bằng bàn phong ạ lại là phong phơi ca nghề là phong mà ta bản đa bên đi mà chấm nôn tiết bà miền ba nhà hà ប្រទេសគេខ្លាំងគេបិទគេផ្អាកតែម្ដងអញ្ចឹងពេលខ្លះចរន្តចេញចូលដែលយើងមានទំនាក់ទំនងជាមួយបណ្ដាប្រទេសដែលគេមានការបិទគេផ្អាកប្រទេសគេនោះអញ្ចឹងវាប៉ះពាល់មកដល់យើងដូចគ្នាពីព្រោះយើងប្រសើរតាក់ទងគ្នារបរនៃការរកស៊ីនឹងគឺយើងចេញចូលជាមួយនឹងគ្នាអញ្ចឹងតាប្រទេសគេប៉ះពាល់យើងនេះក៏រងផលប៉ះពាល់ដូចគ្នាសង្ឃឹមថាភាពប្រសើរឡើងនឹងការមាននៅពេលខាងមុខបន្ទាប់ពីវិបត្តិ